បាទជំរាបសួរនិងសួស្តីស្វាគមន៍បងប្អូនទាំងអស់គ្នាមកកាន់វីដេអូថ្មីរបស់ខ្ញុំបាទរស្មីអញ្ចឹងអត់សូវបានចេញវីដេអូទេអ្នកគ្នាសាររវល់ធ្វើការអញ្ចឹងថ្ងៃនេះខ្ញុំឆ្លៀតពេលបានមួយថ្ងៃខ្ញុំមកធ្វើវីដេអូបែប reaction នៅលើ TikTok វីដេអូហ្នឹងរៀងស្បាយសើចគួរសមដែរអញ្ចឹងអ្នកនរគ្នាចូលដឹងថាវីដេអូនោះស្បាយសើចបែបណាតែតាមដានជាមួយខ្ញុំទាំងអស់គ្នាអញ្ចឹងតោះ let's go. អូនអ្វីឯងអង្គុយចាំឲ្យមកព្រឹកឯងជន់បានឯងមកមួយស្ងាត់ឲ្យឈឹងល្អម្លេះហាច់អាយ៉ាមួយដុំដបល់យកមកមកប្រាវចង់អស់មួយហាង មួយដុំនេះវាមួយដុំមួយធំហ្មងខ្ញុំនឹងព្យាយាម ចេញមកក្បាច់ឲ្យក្មេងៗសេរីក្រោយភ្លឺផ្នែកមួយមើលគេស្របតែឃើញឯងក្បាច់ពោះក្បាច់តុងឥឡូវមកមើលពូដល់មើលណែអានេះគេហៅថាក្បាច់កពើមិនប៉ុណ្ណឹងភ្លឺផ្នែកណូ បាទជាស្រ័យបងប្អូនអឺបងប្អូនចេះរំតាមគាត់ដែរក្បាច់លេខ1 ជុំឯងខំអង្គុយធ្វើមកកំសាត់អស់អាណិតប៉ុណ្ណឹងហើយមើលអត់ឃើញបាយមកចេញទៀតមើលមកតាមមើលម៉ាត់មកអត់ទៅចិត្តដាច់ណាយេបលចូលចិត្តក្រក់ណាស់វ៉ៃ អាលេធ្វើចឹងឯងអូមិនថាស្បាយសើចគឺស្បាយសើចដែរអានេះ បន្លាយបន្លាយស្រស់ស្រស់ចំអាអាអូនអាអូនដាច់ប្រាណអាអូនជួយគ្នាអាអូនអាអូនដាច់ប្រាណហើយអាអូនអមអាអូនពូដល់លុយអើយតែចាំដូចខេបបលយោលេចលឹងទឹងដាក់គេដល់អញ អូបោតលុយលបោតខោឯអានេះពិតជាមិនធម្មតាទេកំពូលមកប៉ុន្តែនេះសូមអធិស្ឋានផងដោយសារវីដេអូនេះរៀងខ្លីដែរទេណានេះត្រឹមតែមកវីដេអូនេះត្រឹម1នាទីជាងហ្នឹងអញ្ចឹងឲ្យខាត់ពេលយើងទៅទស្សនាបន្តទៀត ខ្ញុំខុសអីពូបលេក៏អ្នកដឹកខ្មៅឲ្យគោស៊ីសោះនេះខុសច្បាប់ដែរចំហើយហៅឯងឲ្យឈប់មិនផ្លែសោះបាត់ឈឹងបាត់ហើយវ៉ៃអេខ្មោចលងតែថ្ងៃទេអីខ្ញុំដើរទេវ៉ៃមនុស្សនៅឈរតែងងងមិនសោះបាត់ភ្លាមហីចុយបាត់មែន អេនៅណាទេបលយោអឺពូបលមុខចាំងាប់ហើយ នៅវាឲ្យឆ្វែឡាទៀតនេះមួយដល់រ៉េមួយដល់រដល់រោគ្រាវ៉ាល់បាទមួយវីដេអូចុងក្រោយណានេះមួយវីដេអូចុងក្រោយនេះគឺអាចថាស្បាយសើចហ្មងអញ្ចឹងកុំឲ្យខាតពេកយើងទៅទស្សនាទាំងអស់គ្នាស្បាយសើចទាំងអស់គ្នា ហើធ្វើការអញ្ចឹងអញ្ចឹងឲ្យលះរហូតអញ្ចឹងអញ្ចឹងទៅណាំចង់ឡើងប្រាខែអើយខ្មែរធ្វើការស្ពឹកស្ពឹកអាធ្វើការខំយីទៅអាយយ ថាថាទៀតខ្ទេចបដ ாய் អានេះខ្ទេចបដ ாய் បើញួរនោះខ្ទេចមានសល់ទេអញ្ចឹងខ្ញុំឲ្យអ្នកគ្នាមើលម្ដងទៀត ប្រាខែអើយខ្មែរធ្វើការស្ពឹកស្ពឹកអាធ្វើការខំយីទៅអាយយ ចប់បាត់ហើយអ្នកគ្នា ចាន់សើចចប់ហងសើចទៀត បាទអញ្ចឹងអ្នកគ្នាវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងឯងអរគុណសម្រាប់ការទស្សនារបស់អ្នកនរគ្នាខ្ញុំនឹងព្យាយាមផលិតវីដេអូថ្មីថ្មីបន្ថែមទៀតបើសិនមានកំហុសខុសឆ្គងត្រង់ប្រការណាមួយខ្ញុំក៏សូមធ្វើការអភ័យទោសផងដែរអញ្ចឹងជម្រាបលាអ្នកនរគ្នាជួបគ្នាវីដេអូក្រោយបាយបាយ។